ច័ន្ទប្រុសតែមានសង្សារជាតារាស្រាប់តែតារាសម្ដែងឈឹមសក្តាផុសសារមួយនេះឌឺដងទៅកាន់តារាចម្រៀងពេជ្រសុភាបែបនេះថាមកដល់ពេលនេះរឿងរ៉ាវស្នេហារបស់តារាចម្រៀងវ័យក្មេងថោសុភីទីនិងគូស្នេហ៍ដែលជាអ្នកមានម៉ាយកូនមួយឡុងម៉ានិនហាក់នៅតែជាប្រធានបទដ៏ក្តៅគគុកត្រូវបានមហាជនអ្នកលេងបណ្ដាញសង្គមតាមដាននិងធ្វើការវែកញែកប្រងព្រឹត្តទៅតាមមតិរៀងៗខ្លួនជាការពិតណាស់ជុំវិញបញ្ហាមួយនេះបានចាប់ផ្ដើមឡើងពីការអអន់ស្រពន់ចិត្តរបស់អ្នកនាងឡុងម៉ានិនចំពោះគូស្នេហ៍បន្ទាប់ពីបានឃើញវីដេអូក្រៅឆាករបស់ភីទីថើបមាត់គ្នាយ៉ាងស្រើបស្រាលជាមួយទូឯកស្រីកញ្ញាអ៊ីងអ៊ីងប៉ុន្តែវាបានក្លាយទៅជាបញ្ហាធំឡើងក្រោយពីស្រីស្អាតអ៊ីងអ៊ីងចេញមកបកស្រាយដោយបានចាប់ផ្ដើមសេចក្តីថាបើថតកុនមិនមានស៊ីនស្នេហាស៊ីនស្វីតថើបអីទេមិនបាច់ថតកុនមកទៅសំខាន់នៅតែជាមនុស្សស្មោះសរការស្រឡាញ់គឺការជឿជាក់បើគេចង់ថើបគ្នាពិតមែនឬក្បត់នោះគេមិនបង្ហាញវីដេអូ public នោះទេអ្វីដែលសំខាន់មិនត្រឹមតែសំណេះបកស្រាយដូចនេះប៉ុន្តែកញ្ញាអ៊ីងអ៊ីងក៏បានភ្ជាប់ជាមួយរូបភាពថើបគ្នាជាមួយភីទីបាសច្បាស់ផងដែរទាំងដែលបានដឹងហើយថាភីទីនិងគូស្នេហ៍កំពុងមានបញ្ហាជាមួយគ្នាដោយសារតែរូបភាពវីដេអូទាំងនេះប៉ុន្តែការបកស្រាយខាងលើធ្វើឲ្យឡុងម៉ានិនទទួលយកមិនបានឡើយការពិតគឺរូបភាពដែលអ៊ីងអ៊ីងបង្ហោះមកព្រមជាមួយនឹងការបកស្រាយនោះត្រូវបានមហាជននិងអ្នកនាងឡុងម៉ានិនចាត់ទុកថាជាការផ្កើនឬដងឲ្យអ្នកនាងទៅវិញហើយនេះក៏ជាចំណុចផ្ដើមឲ្យឡុងម៉ានិននិងអ៊ីងអ៊ីងកើតមានសង្គ្រាមពាក្យសម្ដីជាមួយគ្នាពេញបណ្ដាញសង្គមផងដែរជុំវិញបញ្ហានេះតារាសម្ដែងអ៊ីងអ៊ីងក៏បានចេញបន្ថែមមួយទៀតថាឈុតអោបថើបនៅក្នុងភាពយន្តរវាងនាងនិងតារាចម្រៀងថោសពីទីនាងក៏រងគ្រោះដោយសារសង្សារនាងមានការប្រចាយប្រច័ណ្ឌខឹងមកលើរូបនាងផងដែរពោលគឺមិនខុសពីតារាចម្រៀងថោសពីទីដែលត្រូវគូស្នេហ៍ប្រច័ណ្ឌខឹងរឿងនេះដូចគ្នាដែរតារាសាច់សខ្ចីដោយឡែកនៅមុននេះបន្តិចគេក្រឡេកឃើញករណី Facebook របស់តារាសម្ដែងលោកឈឹមសក្តាដែលត្រូវជាគូដណ្ដឹងរបស់តារាចម្រៀងពេជ្រសុភានោះបានលើកឡើងបែបលេងសាច់បែបនេះថាមូលហេតុដែលខ្ញុំមិនមានសង្សារព្រោះខ្ញុំជាទូកុនខ្លាចសង្សារប្រកាន់យើងព្រោះតែការងារលោកឈឹមសក្តាក៏បានចូលខមមិនពីក្រោមការផុសរបស់ខ្លួនបន្ថែមទៀតថាខ្ញុំឆ្ងល់ត្រង់ថាខ្ញុំផុសរឿងខ្ញុំសោះមិនគ្រប់គ្នាអោសចូលរឿងអ្នកដតៃអញ្ចឹងគេផុសញោះពូម៉ាក់គេសោះមកថាគេឌឺអ្នកផ្សេងទៅវិញអត់ពេលទេបើមានពេលបបួលវ៉ែនញោះគ្នាសប្បាយជាងមានហ្វែនម្នាក់ទៀតបានចូលទៅខមមិនថាគេខឹងរឿងសន្យាតែធ្វើមិនបានឬក៏បត់ទំនុកចិត្តបងបើបងមិនយល់ពីប្រយោជន៍ឬក៏ថាបងមិនយល់ពីមនុស្សស្រីផងតើបងខំឌឺដងឲ្យគេធ្វើអ្វីមិនល្អទេបងខ្ញុំក៏ស្អប់ប្រភេទមនុស្សសន្យាខ្ចូលអញ្ចឹងដែរជាការឆ្លើយតបលោកឈឹមសក្តាបានឆ្លើយថាបងផុសរឿងបងតើហើយបងមិនបានសន្យា Facebook ដដែលក៏បានខមមិនបន្តទៀតថាមិនជឿទេជាការឆ្លើយតបលោកឈឹមសក្តាបានឆ្លើយបែបនេះថាយាយប៉ិនោះថាប្រច័ណ្ឌពេលថតរឿងទៅបងផុសអត់បានផុសរឿងអ្នកដតៃទេ Facebook មួយទៀតបានចូលខមមិនថាមកពីពូមិនមែនស្រីទៅយល់ឃើញបែបហ្នឹងជាការឆ្លើយតបលោកឈឹមសក្តាបានឆ្លើយថាយល់ជាងមនុស្សស្រីទៀតព្រោះពូជាប្រុសហើយមិត្តភក្តិពូជាតារាដូចគ្នាអញ្ចឹងបើគិតរឿងខាត់បងតារាស្រីខាត់បងជាង Facebook ម្នាក់ទៀតក៏បានចូលទៅខមមិនថាសង្សារបងអត់ប្រច័ណ្ឌតែសង្សារគេប្រច័ណ្ឌចិត្តមនុស្សខុសគ្នាលោកឈឹមសក្តាក៏បានឆ្លើយបែបនេះថាយកសង្សារជាតារាធ្វើអ្វីអញ្ចឹងហើយបានខ្ញុំអត់មានសង្សារ